ជំរាបសួរបងបងទាំងអស់គ្នាបាទថ្ងៃនេះយើងមកឡាយម៉ាស៊ីនយើងអាចចេញ3គ្រឿងថ្ងៃនេះបាទអញ្ចឹងគ្រឿងទី1នេះគាត់កំងរៀបតែត្បាល់កន្ទុកទេបាទមានម៉ាស៊ីន35បាទ35ជាមួយនឹងត្បាល់កន្ទុក12កបាត់អញ្ចឹងគាត់យកមកឈុតបាទអរគុណម្ចាស់គាត់អូមកមើលដល់កហើយគាត់នៅភូមិអូឡេងឃុំព្រេងដេងស្រុកស្រីសន្ធរខេត្តកំពង់ចាមបាទអញ្ចឹងមួយគ្រឿងក្បាលកន្ទុកនេះគឺរៀបចំជូននៅគាត់ស្អាតមែនតើបាទអញ្ចឹងយកទៅប្រើល្អបាទហើយគ្រឿងទី2នេះគឺបំពាក់ជាមួយនឹងម៉ាស៊ីនស្រូវ1ម៉ោង250គីឡូបាទហើយនឹងជាមួយនឹងម៉ាស៊ីន25សេះយើងមានជើងមានស្នួរមានដេអញ្ចឹងអានេះការងារនេះគឺម៉ាស៊ីននេះគឺមានកញ្ច្រែងញាក់កញ្ច្រែងអីទាំងអស់មកណាតែកញ្ច្រែងញាក់គ្រុះញាក់អីទាំងអស់ហើយកិនមកស្អាតហើយត្បាល់កាមគឺចូលមកជាមួយនឹងត្បាល់កន្ទុកនេះទាំងអស់បាទអញ្ចឹងវាយមកគឺចេញម៉ត់តែម្ដងបាទអញ្ចឹងបងត្រូវការម៉ាស៊ីនស្រូវបងអាចមកកំងខាងជាងហួរបានបាទជាងហួរគឺធ្វើជូនឲ្យភ្ញៀវឲ្យស្អាតស្អាតមែនតើបាទអញ្ចឹងយើងធ្វើអីគឺចិត្តចង់ឲ្យបងប្អូនយើងគាត់ប្រើយកទៅប្រើស្រួលបងណាបាទហើយគ្រឿងទី2នេះដែរគាត់នៅភូមិនៅអីនេះគាត់នៅភូមិតាំងពោនៅភូមិតាំងពូភូមិ8មុំស្រុកតាខុសខេត្តកំពង់ឆ្នាំងបាទហ្នឹងហើយអញ្ចឹងគាត់ជឿជាក់ខាងជាងហួរមែនតើបាទអញ្ចឹងចូលមកដល់គ្រឿងទី3នេះគឺ1ម៉ោង600គីឡូបាទអញ្ចឹងគឺមានយោងនេះគឺយើងកែឈប់ឲ្យប្រើជាមួយភ្លើងបាទគឺកុំឲ្យខាងភ្លើងគាត់ដាច់ទៅគាត់ពិបាកកិនចឹងយើងកែដាក់ជាមួយម៉ាស៊ីនជាមួយអីទាំងអស់ហ្មងកុំឲ្យវិលទៅម្ដងទាំងអស់ហ្មងអញ្ចឹង1ម៉ោង600គីឡូនេះក៏ដូចតែគ្នាដែរបាទដូចតែប៉ុន្តែអានេះគាត់ប្រពាក់ម៉ាស៊ីន40សេះណាបងប្អូនណាបាទអានេះកិនមកគឺមានកមានកន្ទុកមានកាមជាមួយគ្នាទាំងអស់បងប្អូនណាជាមួយចូលមកជាមួយគ្នាហើយនឹងជាមួយចូលមកត្បាល់វាយកន្ទុករបស់យើងនេះគឺថ្មិញធំធំមែនតើបាទអញ្ចឹងចូលមកក្នុងត្បាល់កន្ទុកនេះគឺកន្ទុកយើងម៉ត់លេខ1បាទម៉ត់លេខ1បាទចេញមកគឺត្រង់កន្ទុកយកអញ្ចឹងមានពងមានអីជូនបងប្អូនមកកាផ្លេហើយបន្ទាប់មកយើងមានពពាក់ជាមួយនឹងធ្វើស្នួរនេះគឺដើម្បីយើងប្រើកុំឲ្យឆាប់ខូចម៉ាស៊ីនបងប្អូនណាហើយយើងពពាក់ជាមួយប៉ូលីបានច្រើនអញ្ចឹងយើងធ្វើជូនអតិថិជនយើងគឺមមមែនតើចឹងបើសិនជាគាត់បានឃើញការងាររបស់ខ្ញុំគាត់នឹងពេញចិត្តកន្លែងយើងអញ្ចឹងគាត់កំងច្រើនបងអញ្ចឹងណាបាទហើយម៉ាស៊ីននេះគឺពពាក់40សេះអានេះគាត់នៅខាងពោធិ៍សាត់បងនៅភូមិស្វាយវៀងឃុំកណ្ដៀងស្រុកកណ្ដៀងខេត្តពោធិ៍សាត់បាទអញ្ចឹងនៅកំងច្រើនទៀតបងប្អូនណាម៉ាស៊ីនស្រូវយើងគឺចូលច្រើនណាបងប្អូនណាអញ្ចឹងបាទចឹងបងអាចរៀបម៉ាស៊ីនស្រូវអីបងអាចមកតាក់ទងខាងជាងហួរបានគឺការងារជាងគឺបច្ចេកទេសបាទភ្ញៀវពេញផ្ទះបងប្អូនណាបាទការងារគឺយើងច្រើនអញ្ចឹងយើងធ្វើការយើងទទួលខុសត្រូវអញ្ចឹងអត់មានលំទេបងណាគឺធ្វើចេញទៅគឺមួយដឹងមួយបាទអូខេបងបាទ